បន្លំជារបស់អ្នកមិនតែប៉ុណ្ណោះលួចបាញ់ពួនស្ទាក់រូបខ្ញុំបានស្ម័គ្រពាក់លីជីវិតទឹកចិត្តកងតបដញ្ញាការពីអើយព្រំដែនសីមាគង់ពងស្ថេស្ថិតត្រៀមខ្លួនជាស្រេចចំពោះអមិត្តហ៊ានបដូរជីវិតការពារទឹកដី។